សម្ភារៈដែលត្រូវផ្តល់ជូននាពេលនេះរួមមានសម្ភារៈសិក្សាសម្ភារៈកីឡានិងសម្ភារៈបរិក្ខារពេទ្យដើម្បីជួយរំជ្រែងដល់គ្រឹះស្ថានសិក្សានិងមណ្ឌលសុខភាពដែលនៅជិតនោះ